ដោយសេចក្តីគោរពស្នើសុំថាប្រការនេះសូមនមស្ការព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាគ្រប់ប្រងអ្នកទាំងអស់គ្នាដូចតទៅណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធតាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធតាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធังពោជេមៈពុទ្ធังពោជេមៈកម្មังពោជេមៈកម្មังពោជេមៈសង្ឃังពោជេមៈសង្ឃังពោជេមៈសូមអនុមោទនីអរគុណតាមពុទ្ធគុណមកសូមចេញអត្ថធម៌នៅខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រប់គ្រប់ព្រះអង្គសូមគោរពជ្រាបសួរអំស្រីទាំងពីរហើយនឹងសូមគោរពជ្រាបសួរមេត្តាធម៌ទាំងអស់ដោយសេចក្តីគោរពថ្ងៃនេះខ្ញុំកាណាខ្ញុំបាទសូមការអនុញ្ញាតដើម្បីអាននៅមេរៀនធម្មសង្កណីតិកមេតិកាសារិកាទំព័រ56 7បៃតិតិកៈបឋមបទបៃតិសហកតាធម្មាទុតិយបទសុខសហកតាធម្មាតតិយបទឧបេខាសហកតាធម្មាធម្មានិសតនិជីវសភាវេរីបៃតិសហកតាដែលប្រព្រឹត្តទៅមួយនឹងបៃតិឬលេលំដោយអំណាចមានអេកោបាទ្យជាដើមជាមួយនឹងបៃតិឬដែលដល់នៅភាវៈមានអេកោបាទ្យជាដើមជាមួយនឹងបៃតិសង្វេចន្តិធម្មានិសតនិជីវសភាវេរីសុខសហកតាដែលប្រព្រឹត្តទៅជាមួយនឹងសុខវេទនាឬលេលំដោយអំណាចមានអេកោបាទ្យជាដើមជាមួយនឹងសុខវេទនាឬដែលដល់នៅភាវៈមានអេកោបាទ្យជាដើមជាមួយនឹងសុខវេទនាសង្វេចន្តិធម្មានិសតនិជីវសភាវេរីឧបេខាសហកតាដែលប្រព្រឹត្តទៅជាមួយនឹងឧបេខាវេទនាឬលាយឡំដោយអំណាចមានអេកោបាទ្យជាដើមជាមួយនឹងឧបេខាវេទនាឬដែលដល់នៅភាវៈមានអេកោបាទ្យជាដើមជាមួយនឹងឧបេខាវេទនាសង្វេចន្តិតរាងរើសអង្គធរបទអង្គធរសង្កហេតៈខណ្ឌអយតនៈធាតុសច្ចៈបឋមបទបៃតិសហកតៈចិត្ត51ចេតសិក46ចែកដោយខណ្ឌបាន4អយតនៈ2ធាតុ2សច្ចៈ3ទុតិយបទសុខសហកតៈចិត្ត63ចេតសិក46ចែកជាខណ្ឌបាន3អយតនៈ2ធាតុ3សច្ចៈ3តតិយបទឧបេខាសហកតៈចិត្ត55ចេតសិក46ចែកជាខណ្ឌបាន3អយតនៈ2ធាតុ7សច្ចៈ3វិមុតសុខសហកតៈកាយវិញ្ញាណសុខវេទនា12មានក្នុងចតុតិឈាន11ឧបេខាវេទនា55ទុក្ខសហកតៈចិត្ត3ចេតសិក22
រូបនិព្វានអង្គធម៌នៃបឋមបទថាបេតិសហកតាធម្មាបានដល់បេតិសហកតាចិត្ត51ចេតសិក46វាបេតិតោសៈអ៊ីសាមច្ឆរិយៈកកចៈវិចិកិច្ឆាធម៌ទាំងនោះកាលបើចែកដោយខណ្ឌស្នាទានសូមអរគុណសូមរតនានិមន្តសូមចាស់គ្រូបញ្យោបន្តទាំងណាសូមអរគុណសាធុសាធុសូមអរគុណលោកសាធុសាធុអរគុណអឺជាក្រានពូអរគុណហើយសូមនមស្ការចាស់គ្រូបងសេចក្ដីជាថ្លៃចម្រើនពរញោមលោកគ្រូនៅសេចក្ដីគោរពដល់កន្លែងវិមុតក្រោមមិញខុសកន្លែងវេអុបេខាវេទនា55ហ្មងមិនមែនវិមុតទេរមនៅខាងលើហើយជាច្បុកច្បាល់ខុសកន្លែងមួយបាទទុក្ខវេទនាបីហ្នឹងរូបឯហ្នឹងវាខណ្ឌវិមុតនៅក្នុងតេកានេះមិនមែនខណ្ឌវិមុតទេមានន័យថាមិនរាប់ចូលក្នុងតេកានេះអញ្ចឹងឧបេក្ខាវេទនា55រាប់ចូលហើយអញ្ចឹងវាច្រឡំខុសខាងក្រោមគូសចោល55នោះបលៃវិមុតខាងក្រោមណាវិមុតក្នុងទីនេះមិនមែនខណ្ឌវិមុតតែមិនវិមុតមានន័យថាមិនរាប់ចូលនៅក្នុងតេកៈហ្នឹងចូលឧបេក្ខាវេទនារាប់ឧបេក្ខារាប់55ហើយរឿងអីក៏វិមុតមកខាងក្រោម55មានឧបេក្ខាណា55ពីរដងហើយខ្លះវាចូលក្បាលវារត់អសររត់អីយ៉ាងញេញ៉ៃទៅហើយមិនបានផលិតមកទាំងអស់ចេះទៅចឹងបានរឿងកំពីរឿងអីហ្នឹងវាអញ្ចឹងហើយបើយើងមិនប្រកាសជាមិនដឹងទេយើងចេះតែតាមកូពីហ្នឹងពេលខ្លះទៅវាគ្រោះថ្នាក់ដែរនេះធ្វើនេះឯងមិនសូវយកចិត្តទុកដាក់ពីអ្នកអានអណិតអសូរពីអ្នកអានប្រមាណនេះគិតទៅពីរឿងខ្លួនឯងអួតពីរឿងកូពីអីទៅពេលទៅភ្លេចភ្លេចរឿងអ្នកដតីទៅម្ល៉េះហើយចាំគេយកទៅខុសយ៉ាងម៉េចច្បុកច្បាល់យ៉ាងម៉េចខ្វល់ហើយតែបានកាពីចេញដាក់ឈ្មោះដែរមកអួតតែអញវិញធ្វើកាពីសរសេរកាពីយ៉ាងណាហ្នឹងគេជាទម្លាប់បាទពុតបរិស័ទខ្មែរយើងហ្នឹងវិញយ៉ាងចម្រើនពរគ្រូប្រកេនជំនាញប្រសាសន៍ប៉ុណ្ណឹងយើងចូលបៃតេតកាបៃតេតកាបេតតកៈយប់មិញក៏ញោមសិក្សាពីរឿងបេតៈបេតៈវិស្ដំគ្រូអបបេតៈគ្រូនៅបេតៈទៀតញោមណាទីយប់ក៏បេតៈសបេតៈសំបានថាវធដោយជម្រាបប្រសាពេលថ្ងៃណាខ្លះពីព្រឹកវិរសៀលពីយប់ហ្នឹងសឹងតែដូចគ្នាតែម្យ៉ាងរៀនទៅមេរៀនផ្សេងគ្នាក្លំសាអីណីហ្នឹងវាមាននិយាយជួនគ្នាអញ្ចឹងបៃតតិកៈយេបៃបៃតិសុខអបៃតិសហកតាសុខសហកតាឧបេខាសកតាធម្មាហើយខុសបៃជាក្នុងបៃតតិកៈមានបៃហ្នឹង
បៃតេនឹងសុខសហកតានេះសុខសហកតានេះប្រហែលគ្នានៅគ្រប់ជាមួយគ្នាប៉ុន្តែសុខសហកតារាប់ទាំងសុខវេទនាទាំងសោមនស្សវេទនាទាំងអស់ទាំង63រាប់ចូលទាំងអស់ដែលក្នុងបៃតសកតានេះគឺសម្រាប់យកតបៃតចិត្តមានបៃតចិត្តសកតជាមួយ51ដួងប៉ុណ្ណោះដកចេញពី63នឹងដែរទេប៉ុន្តែរាប់ពី51ហ្នឹងមកចូលក្នុង63វិញដដែលហ្នឹងដកយកទៅនិយាយពីរឿងបៃតហើយសុខសកតាធម្មមាននេះនិយាយពីសោមនស្សវេទនាហ្នឹងតែដូចជម្រាបចឹងថាពាក្យសោមនស្សហ្នឹងបើយើងនិយាយពីសោមនស្សមាន62បូកសុខៈហ្នឹងមកទៀត60ហើយយើងបើបន្លែងក្រោយនោះដកសុខៈសកតកាយវិញ្ញាណមួយចេញហើយវិមុតដែរណាដករាប់ចូលដកមកវិញហ្នឹងយើងពិចារណាតាមការគួរចឹងចែកចតិកៈនេះมันជាអីខុសគ្នាទេកបតើការសោយអារម្មណ៍ជាសោមនស្សជាសុខអីហ្នឹងមានសុខវេទនាឧទាហរណ៍ទុតិយឈានទុតិយឈានហ្នឹងសំទោចតុតិយឈានហ្នឹងជាសុខវេទនាសោមនស្សវេទនាទាំងតដាក់ថាសុខដោយអង្គធគឺវេទនាចេតសៈគឺសុខៈអេកកតានោះចតុតិឈាននោះអញ្ចឹងចតុតិឈានដោយអំណាចអង្គឈានបៃតិមិនមានតើជាមួយទេប៉ុន្តែសោមនស្សវេទនានោះបានថាវាដកវាចេញអេដកចេញពីនោះមកអញ្ចឹងជារួមមកការប្រព្រឹត្តជាការសោយអារម្មណ៍សៃបៃតិហ្នឹងគឺសោយអារម្មណ៍ជាសោមនស្សវេទនាហើយចាត់ចូលក្នុងសុខវេទនានឹងឯងទាំង63ខាងក្រោមសុខសកតាធម្មមាឧបេក្ខាសកតាធម្មមានេះនិយាយទៅសឹងតែដូចវេទនាតកដែរនេះប៉ុន្តែនេះមិនមែននិយាយរឿងថានិយាយពីរឿងការសោយអារម្មណ៍ទេមិនមែនជារឿងការសោយអារម្មណ៍តែម្យ៉ាងទេគឺតកតងដោយចំពោះនោះគឺពីបេតិនេះឯងនិយាយពីបេតិហើយបេតិនោះក៏ជាធម៌មួយសំខាន់ដែរណាសំខាន់ច្រើនដែរនៅក្នុងពោជង្គៈធម៌នៅក្នុងពោធិបក្ខិសង្ឃៈនោះក៏មានបេតិសម្ពោជង្គៈមួយណានៅក្នុងបេតិសម្ពោជង្គៈហេតុអីបានបេតិនៅសម្ពោជង្គៈជាធម៌មួយដែលនៅក្នុងអង្គនៃការត្រាស់ដឹងដែរបេតិចិត្តសព្វពីព្រោះជាទូទៅកណាញោមប្រព្រឹត្តទៅជាបេតិហ្នឹងជាពិសេសគឺបេតិនៅក្នុងកុសលហ្នឹងឯងវិញ្ញាស្រួលធ្វើឲ្យបញ្ញាធ្វើឲ្យសមាធិឯហ្នឹង
ប្រព្រឹត្តទៅមានកម្លាំងខ្លាំងមានកម្លាំងខ្លាំងស្ត្រីហើយក៏ wisdom បញ្ញាហ្នឹងគឺកម្លាំងខ្លាំងសតិអីទាំងអស់ហ្នឹងគឺ grow up ឡើងទាំងអស់កម្រើនឡើងរីកចម្រើនគ្រប់ទាំងអស់គឺបៃតងសម្ពុជាពេលហ្នឹងនៃថាចុងណាហើយជាទូទៅខ្ញុំដឹងហើយថាសបាយសបាយខ្ញុំសំថ្ងៃហ្នឹងប្រាភិសាសុខសបាយសុខសបាយសុខសបាយហើយជាបំណងនៃការរស់នៅគឺសុខហើយណាខ្ញុំបរិញ្ញាគ្នាប្រាប់គ្នាឲ្យតែលឺរបៀបណាធ្វើអីបានសុខហើយហ្នឹងសពទុកសៀវប្រាប់គ្នាប្រពាក់ប្រពូនគ្នាហ្នឹងដើម្បីបានសុខហើយធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចឲ្យតែគេលឺប្រាប់ថាទង្វើហ្នឹងវាសុខសบายយ៉ាងនេះយ៉ាងនោះហ្នឹងពូប្រាំបបរកបាលគ្នាទៅលឺយ៉ាងនេះយ៉ាងនោះស័ក្តិសិទ្ធិចេះស័ក្តិសិទ្ធិអ្វីទាំងអស់ហ្នឹងមិនមានក្រៅពីការស្វែងរកភាពសុខសบายហ្នឹងទេគ្មានទេគ្មានរឿងទៅរឿងអីផ្សេងទេតែប៉ុណ្្នឹងឯងប៉ុណ្្នឹងឯងដែលយល់ថាអ្វីទាំងអស់ហ្នឹងជាការបានមកជាការចេះជាការដឹងជាការបានហ្នឹងអ្វីដែលខ្លួនស្វែងរកហ្នឹងមកបណ្ដាលឲ្យបេតិឬក៏សុខៈសហកតៈនឹងឬក៏បេតិហកតាហ្នឹងមានតែប្រកាសបានអាហ្នឹងមកអាបេតិហ្នឹងជាដើមកើតវាសប្បាយតែពិតមិនចង់ទេបេតិកើតឬក៏សុខៈសហកតៈសហកតានឹងកើតមិនមែនអាស្រ័យនឹងអ្វីដែលញោមដែលលោកម្ចាស់យល់ឬក៏ពិភពលោកគេយល់ថាទៅបានអានោះមកពីកើតបានជាសុខជាសប្បាយមិនមែនទេបានមកនឹងជាសុខជាសប្បាយនឹងក៏វាកើតបែតដែរប៉ុន្តែជាទូទៅនឹងកាលណាបញ្ញោមមិនយល់ពីប្រភពច្បាស់លាស់បៃតៈដែរប៉ុន្តែបៃតៈក្នុងលោកភៈបៃតៈនោះដែលខ្ញុំកណាអាត្មាសារំលឹកគួរសមដែរថាសបាយខ្លាយជាទុក្ខសបាយខ្លាយជាទុក្ខក៏ប៉ុន្តែបៃតៈកើតជាមួយនឹងកុសលដែលជាទិជាទួស្បៃតៈសម្បុជាងកនោះអត់ទេបានអីក៏វាកើតតែហេតុផលក៏គ្រប់គ្រាន់ក៏វាកើតមិនបានអីក៏វាកើតហើយតែហេតុបច្ច័យវាគ្រប់គ្រាន់គឺបៃតិហ្នឹងកើតហើយអញ្ចឹងបៃតិកើតជាទូទៅអាកើតដែលមិនបានអីហ្នឹងមិនបានអីហើយបៃតិកើតហ្នឹងជាទូទៅមិនបានអីក្នុងទីនេះសំដៅយកការទ្រព្យសម្បត្តិលាភសក្ការៈដែលសង្គមគេយល់គេឃើញថាវានាំឲ្យបានសុខបានសប្បាយនងសម្ដៅដល់នងមិនមែនទៅហៅថាបានទៅញោមថាបានធោចម្រើនកុសលអេវិថ័យចិត្តប្រព្រឹត្តទៅជាកុសលជាដើមនងឈ្មោះថាបានប៉ុនបានប្រភេទហ្នឹងមនុស្សខាងក្រៅសង្គមទូទៅគេមិនហៅថាបានទេគេមិនត្រូវការទេវាគ្មានន័យវាគ្មានប្រយោជន៍អីសម្រាប់គេទេអញ្ចឹងខ្ញុំក៏ណាអាត្មាសន្មតថាប៉ុនបានបានសម្ដៅដល់រឿងអស់នងมันបានទេប៉ុន្តែបៃតិនោះវាកើតហើយបៃតិកើតប្រភេទរបៀបនេះ
បៃតេនឹងឯងច្រើនតែប្រព្រឹត្តទៅក្នុងកុសលមិនច្រើនទេគឺសុទ្ធតែកុសលមកឯមិនបានស្អីសង្ឃើញខាងក្រៅគ្មានបានអីគ្មានអីមានតែអស់ទៅទៀតមានបានទេអស់ទៅទៀតដោយញោមធ្វើទានញោមអីអស់ញោមមើលរូបភាពខាងក្រៅអស់មិនបានទេហ្មងត្រឹមតែមិនបានទេអស់ទៅទៀតហើយជាការបៃតេបៃតេរបៀបហ្នឹងជាបៃតេគឺដោយច្រើនប្រព្រឹត្តទៅក្នុងកុសលណែកុសលដល់កុសលហ្នឹងបៃតេហ្នឹងស្មើថាបៃតេសម្បោជាងគេហើយបៃតេសម្បោជាងគេហ្នឹងគឺខ្ញុំកណារអាត្មានិយាយឲ្យស្រួលគិតស្រួលពិចារណាស្រួលយល់ទៅថាសบายคล้ายជាការរួចផុតទុក្ខឬសบายคล้ายជាការត្រាស់ដឹងសบายคล้ายជាការត្រាស់ដឹងសบายคล้ายជាការរួចផុតទុក្ខហើយបើញោមត្រូវការសบายគឺជ្រើសសុខសบายញោមស្វែងរកសុខសบายគឺសុខសบายបែបហ្នឹងដែលញោមត្រូវស្វែងរកដែលលោកម្ចាស់ត្រូវស្វែងរកមិនមែនអត់ទេមិនមែនអត់ស្វែងរកគឺស្វែងរកប៉ុន្តែបៃតិបែបហ្នឹងសុខបែបហ្នឹងបៃតិសុខៈសហៈគឺប្រព្រឹត្តក្នុងកុសលបែបហ្នឹងនឹងស្វែងរកហើយស្វែងរករកនៅណាទៅដើរនៅនេះនៅថាអត់ទេតើកាលណាបើពាក្យថាស្វែងរកគឺឆែកមើលក្នុងវិថីចិត្តខាងក្នុងមកឃើញណាខ្ញុំស្វែងរកអស់មិនបាច់អស់លុយអស់កាក់អស់កម្លាំងអស់កំហែងប្រើពេលវេលាអត់ត្រូវតែតំណេបានអត់អាចបាច់ទេគ្រប់អរិយាប័ត្រនៅកណុកកលៀតកន្លែងណាក៏ដោយក៏អាចស្វែងរកក៏អាចឆែកមនិតមកអត់បាច់ចំណាយថវិកាអត់បាច់ទិញអត់បាច់ដូរអត់បាច់លក់អីទាំងអស់គឺមានតែជីវិតប្រព្រឹត្តទៅនឹងមកអាចស្វែងរកបៃតិនឹងឃើញហើយណាដល់បៃតិនឹងឃើញគឺសុបាយហើយភាពសុខសប្បាយរបស់ញោមរបស់លោកម្ចាស់នោះថាពិតប្រាកដហើយហើយសบายคล้ายជាការរួចផុតទុក្ខសบายคล้ายជាការត្រាស់ដឹងហើយហើយបើមិនទាន់រួចផុតទុក្ខនៅប្រព្រឹត្តទៅក្នុងវត្តដាក់នឹងឬក៏ប្រព្រឹត្តប្រចាំថ្ងៃដែលញោមកំពុងប្រឡូវនឹងប្រកាសពីដើមហ្នឹងគឺសบายរហូតសบายមិនមែនការទុកមុខស្អុយឈឺចិត្តស្អិតទ្រូង depression panic មួម៉ៅក្តៅក្រហាយនឹងស្អីមិននេះប្រព្រឹត្តទៅជាសบายណាបៃតិសម្ពុជាងគេអីជាដើមហ្នឹងហើយទូលប្រគេនជំរាបប្រសាសន៍ហើយមិនពិបាកទៅស្វែងរកមិនពិបាកត្រូវតបាននេះបាននោះទេអង្គុយស្ងៀមហ្នឹងក៏ញោមកើតក៏មានដែរគង់ស្ងៀមហ្នឹងលោកម្ចាស់កើតក៏មានដែរបៃតិសម្ពុជាងគេឬក៏យើងសិក្សាពីក្នុងទីនេះវាបានទាំងអស់បៃតិក្នុងអកុសលក៏មានបៃតិក្នុងកុសលក៏មានណាបៃតិសហកតាធម្មមានហ្នឹងគឺសម្ដៅប៉ុន្តែនិយាយដោយជារួមគឺនិយាយទាំងពីរហ្នឹងឯងមិនតែមួយទេណាដើម្បីឲ្យញោមដើម្បីលោកម្ចាស់ស្គាល់ថាបៃតិណាបៃតិក្នុងអកុសលមានប្រមាណមាន4ណាមាន4គឺបៃតិក្នុងសោមនស្សវេទនាក្នុងលោភៈ4ហ្នឹងណាសោមនស្សលោភៈ4ហ្នឹងបៃតិហ្នឹងសบายហើយមនុស្សស្វែងរករងហើយស្វែងរកតែអាហ្នឹងចំណាយរកតែហ្នឹងខ្ញុំឃើញគេសម្លាប់ខ្លួនសម្លាប់អីលើក្មេងក្មេងប្រមាណអ្នកគេសម្លាប់ខ្លួនគេថាអូនតែហ្នឹងគេថាអូគេហត់ណាស់គេអស់អស់ជីវិតគេវាប្រឹងអស់ហើយទៅមុខទៀតមិនរួចទេមានន័យថាពេលរលុយរកកហ្នឹងវាមិនបានអីណា
អញ្ចឹងអាភាពសុបាយរបស់គេនឹងវាធុញថប់ជីវិតគេគ្មានន័យទៀតទេវាបិតិវាលែងកើតទៀតហើយពីព្រោះវាលោភៈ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 ស្វែងរកអបិតិក្នុងលោភៈនោះហើយវាមិនបានឥឡូវស្រុកវាក្រសេដ្ឋកិច្ចវាធ្លាក់ពិភពលោកយ៉ាងនេះយ៉ាងនោះហើយវាមិនមានសមត្ថភាពវាមិនជាកូនអ្នកមានអ្នកឯងគេផងជាកូនអ្នកធម្មតាធម្មតាហើយមានការប្រណាំងប្រជែងការដណ្ដើមទីគ្នាការប្រកួតប្រជែងគ្នាបោកប្រាស់គ្នាច្បូកច្បល់ទៅវាពិបាកនឹងរកពិបាកនឹងកើតទ្រព្យកើតសម្បត្តិអាចដែលជាលុបិតិក្នុងលោភៈវាអត់មានតែអញ្ចឹងកើតលោភៈនិចប្រាសិនប្រព្រឹត្តទៅជាការទើសជាការវង្វេងហើយការសោយអារម្មណ៍ហ្នឹងវាអត់មានសោមនស្សវាមានតែឧបេក្ខានឹងទោមនស្សដែលយើងហៅថាទុក្ខវេទនាហ្នឹងអញ្ចឹងជីវិតហ្នឹងប្រព្រឹត្តទៅជាទុក្ខប្រចាំថ្ងៃទុក្ខអាតោសច្ចវានៅវាខ្លាំងកើតបានណាតែបាទសម្រាប់ខ្លួនឯងទៅហើយគេថាជីវិតគេអស់ហើយទៅមុខទៀតលែងរួចអីចេះហ្នឹងគេរៀបរាប់ក្នុងឃ្លីបក្នុងខ្សែអាចគេមុននឹងងាប់មុននឹងសម្រេចសម្រាប់ជីវិតហ្នឹងអាម្នាក់មុននោះគេរាប់រៀបរាប់ចឹងដែរគេអញ្ចឹងគេអានោះដោយការសម្រេចចិត្តវាមិនសូវអានេះជាអកសលបាក់ជាទុះជាតានជាពៀរវិរៈខ្លួនឯងទេបើមែនតែទៅយើងគិតទៅធម្មតាណាទៅធ្វើរឿងឈួតចឹងទេធ្វើអញ្ចឹងប៉ិនទៅរឿងពៀរវិរៈវាទៅថាទៅយ៉ាងម៉េចដុតសัตว์ដុតអីលេងទៅញោមគ្រឹកសកតាអំពីក្អែកហើយណាលើអាកាសទៅវេលឆ្នាំមកវិញណាឆេះចូលកកបកាច់ងាប់ចឹងហ្នឹងណាវាសិតតែរឿងចឹងអនុជម្នាក់ហ្នឹងទៅងាប់សព្ទាមុនហ្នឹងអឺស្អីគេសិតតែ MC វា MC អមឯណាតាមដល់ស្អីគេសិតតែចង់អឺគេអឺទៅសម្រាប់ចិត្តសម្រាប់ខ្លួនគេហ្នឹងគេចាក់សាំងឲ្យគេដុតអូឆេះរលះរលួយលោតប្រឆេងអាហ្នឹងបើយើងឃើញចឹងថាណាទៅសម្រាប់ខ្លួនទៅធ្វើអញ្ចឹងអាលេបឆ្នាំទៅឬក៏លោតទឹកទៅរឿងសំណំជាងនឹងតិចអានេះអូយប៉ុន្តែញោមសួរថាអឺណ៎ណាចង់ធ្វើអញ្ចឹងអេដល់ពេលវាគិតនោះវាគិតថាស្រួលវាគិតថាវាមិនស្រួលវាមិនមែនបាច់គិតថាស្រួលវាអត់ស្រួលទេគាត់នៅឃើញរូបភាពហ្នឹងបាច់ថាវាកណ្ដោកក៏ហាយចាស់តែប៉ុន្តែអកុសលរឿងពៀវិរិយអកុសលវិបាករបស់វាមកហ្នឹងវាត្រូវតែធ្វើអញ្ចឹងត្រូវតែទទួលអញ្ចឹងណាដុតឲ្យលុតច្រឡប់តតតងជ្រុះសាច់លាកសាច់ណងគេថាត្រឡប់មកវិញគេថាបៃតិហ្នឹងតលមានតលបានលុយបានស្អីស្អីនោះអាបៃតិក្នុងលោកភៈវិញចុះហើយតលបានតលជាប់បានប្រកាសបៃតិវាមិនអីជាប់រដាក់លបាក់ដាក់លបូតញៀនមុខរបរអីធំដល់អា MC M ស្អីហ្នឹង MC រាប់ពាន់រាប់ម៉ឺនមានគេសំលេងទៅរស់មានគេសំអីសង្ហាមានគេស្មោះត្រង់គេត្រូវការច្រើនឥឡូវអឺ MC ឯងតលៈចលៈអឡៈបានសំលេងបានអីតិចតួចហ្នឹងសម្រេះចំណេះដឹងអត្តពលវាគ្មានអីផងទៅនិយាយទៅទៅធ្វើកម្មវិធីគេឲ្យល្បីអឺអីណាបានចឹងណាគេទៅជួលបើគេត្រូវការផ្សាយពាណិជ្ជកម្មគេត្រូវការល្បីអឺ business គេនងស្អីគេនងមកគេហៅយោទៅដើម្បីរឿងរបស់គេនងតាមិនដើម្បីរឿងឯងចឹងណា
ដល់ទៅមិនបានឲ្យគេចង់មានន័យគេមិនហៅគេមិនរកទៅវាអត់កើតមានលោកភៈណាក៏អានេះដល់អត់លោកអាប្រព្រឹត្តទៅជាលោកភៈដល់វាអត់បានអញ្ចឹងអត់ជាប់អញ្ចឹងអត់មានស្អីអញ្ចឹងវាទៅជាអត្តបតិហ្នឹងទៅប្រព្រឹត្តទៅជាទុក្ខវេទនាភេកាវេទនាហ្នឹងអូជីវិតគេទៅលែងរួចហើយនេះយាយទៅចំណាំមកគេដែរណាហ្នឹងអនិច្ចគ្នាដែរសូមកម្មតោញោមអើយសត្វជាគ្នាមនុស្សយើងដល់អត់ស្គាល់បុណ្យស្គាល់បាបសត្វជាគ្នាមកនិយាយទៅគ្មានដឹងអីទេចេះតែថាចេះតែស្ដាប់ដូចស្ដាប់ឆ្កែលូអញ្ចឹងណាឯឆ្កែគ្នាវាស្ដាប់គ្នាបានលូតគ្នាឃើញអាមួយលូអាមួយលូដែរទៅណាដូចស្ថានភាពដូចអញ្ចឹងអញ្ចឹងងាកត្រឡប់មកវិញបៃតេបៃតេដែលញោមដែលលោកម្ចាស់ស្វែងរករាល់ថ្ងៃហ្នឹងក៏ក្លែកក៏ខ្លាំងតែក្នុងលោកភៈបៃតេក្នុងលោកភៈប៉ុន្តែសង្ឃឹមថាក្នុងថ្នាក់នេះចេះស្វែងរកបៃតេក្នុងកុសលមិនត្រូវការបានមិនត្រូវការមានមិនត្រូវការអីទាំងអស់កំពុងតែឈឺកំពុងតែជួបវិបត្តិជួបបញ្ហាអីណានៃខ្វះខាតអែមលាមណាក៏ដោយបើវិថីចិត្តបានសិក្សាពធបដិបត្តិពិចារណាបានបៃតេកើតក្នុងកុសលហ្នឹងក៏បៃតេសម្ពោធិង្គាសบายខ្លាយជាការរួចផុតទុក្ខរួចក៏យ៉ាងបានមិនតាន់រួចជាសមុចឆេតក៏រួចបណ្ដោះអាសន្នឥឡូវភ្លាមៗផងដែរតែបៃតេមកសบายបាត់ហើយខ្ញុំគាត់នេះមិនបាច់ចាំស្អែកទៀតក្រោយណាខ្ញុំខ្ញុំណែពាល់ត្រូវក្នុងនោះខ្លះហ៎អានេះរួចផុតទុក្ខមួយផ្លែតនោះរួចផុតទុក្ខភ្លាមៗនោះមុនហ្នឹងតបណ្ដោះទវេទនាឬក៏ទុក្ខវេទនាណាបៃតេកើតមកឃើញរួចភ្លាមទេចាំទៀតណារួចជាថៃចិត្តណាសบายភ្លាមបាត់ហ្នឹងគេណាគណៈសบายភ្លាមទេបាត់ជាតិក្រោយណាបាត់ទៅរស់អីណាជាតិនេះជាតិនោះឯណារួចផុតទុកភ្លាមណាផុតទុកអាទុកតោមនោសវេទនាហ្នឹងវាមិនទាន់ផុតវិវត្តដែរទេប៉ិនវាផុតភ្លាមភ្លាមហ្នឹងគឺការអាស្រ័យអារម្មណ៍ហ្នឹងបាត់ក្តៅក្រហាយបាត់អន្ទះអន្ទែងបាត់តោមនោះបាត់ហ្នឹងអង្គុយយ៉ាងស្ងៀមយ៉ាងត្រជាក់បាត់ហ្នឹងរួចផុតទុកបាត់ហ្នឹងខ្ញុំគាត់ណាញញោមប្រមាណណាដែលប្រសោតបានអញ្ចឹងឬក៏នៅសេរ៉ូនៅឡាយទេឬក៏បានឃើញអញ្ចឹងអីប្រកាសអញ្ចឹងដោយញោមប្រធានអីជាដាគាត់អាសាមានប្រសាសន៍រឿងអស់ហ្នឹងដែរថាមិញឆ្លើយថាបានភ្លាមហើយញោមផ្សេងផ្សេងហ្នឹងបានភ្លាមយ៉ាងដែរឬក៏ជាតិក្រោយហើយញោមផ្សេងទៀតឬក៏មិនទាន់បានធ្វើសាកមើលទេគាត់ណាខ្លួនក៏ខ្លួនក៏ខ្លួនក៏ខ្លួនឲ្យតាប្រគ្រប់កិច្ចទេឬក៏បានប្រកាសទៅជាដែរខ្លះដែរហើយមានញោមណាប្រមាណញោមសងំតែម៉េចកណានមស្ការថ្វាយគុំព្រះអង្គគ្រូខ្ញុំកណានអញ្ចឹងកដាលកដាលទេมันមានបិតិនោះឲ្យជ្រូឲ្យមុតហ្នឹងអីទេអីតេកដាលទៀតណាបិតេកដាលកដាលណូកដាលណូបេខាណូមិនអូបេខាមិនរស់មិន
មិនតោមិនណោះហ្នឹងគេហៅកដាលឧបេក្ខានោះជួយឧបេក្ខាសកតៈបបណ្ណានេះបៃតេកដាកដាមិនចឹងបៃតេកដាបៃតេមិនវិញបាទសូមបញ្យល់ឡាបៃតេកដាធម្មស្ដាប់វិញបៃតេកដាបៃតេមិនជាឧបេក្ខាប៉ុន្តែដល់ពេលស្ដាប់ព្រះធម៌ពេលកន្លែងខ្លះចំណុចខ្លះវាបៃតេខ្លាំងមុតជាងអង្គុយចម្រើនព្រះធម៌វិញតែពេលខ្លះកណាកើតអូជីដូចថាកន្លែងខ្លះមុតស្រួលដូចពេញចិត្តដូចសบายចិត្តស្ដាប់ចំណុចកន្លែងខ្លះដូចត្រៃលែងអីចឹងណាបងគ្រូកណានឹងតោជាចេះវិជញាអបិតេកដាលហ្នឹងសូមពន្យល់អបិតេកដាលណាស្មានមិនតាន់ស្ដាប់អបិតេកដាលហ្នឹងកណានោះមានន័យថាវាឧបេក្ខាតែតាមអបិតេកមើលអបិក្ខាបានដែរអបិតេកមើលអបិក្ខាបានអត់ទេកណាអត់ទេតោជាអអត់ាបិបាតែថាហ្នឹងវាអត់ខាតបិតេតែហ្មងហ្នឹងវាអត់អមានត់បិតេតែហ្មងខ្ញុំនិយាយចាំមិនបាច់ទៅបិតេកដាលមិនអត់តែហ្មងហ្នឹងដូចជាធម៌ហ្នឹងមិនទាន់ប៉ះបានទេតែស្ដាប់ពធម៌បានកណាកណាព្រះអង្គចឹងអវ្ិវញ័យនិយាយនេះមិនមែនតែរឿងបដិបត្តិសមថៈវិបស្សនាទេញោមសំបីតែអាត្មានិយាយទូទៅនេះសំបីតែបិតិក្នុងមហាកុសល8ហ្នឹងក៏មានបិតិ4ដែរមហាកុសល8ហ្នឹងមានបិតិ4សោមនស្ស4ហ្នឹងគឺបិតិហ្នឹងបិតិកើតហើយមិនបាច់ទៅដល់រឿងតុងគុយបដិបត្តិរឿងមិនបដិបត្តិអីនោះទេសន្តិវិធ័យចិត្តប្រព្រឹត្តទៅជាបុញ្ញកិរិយាវត្ថុ10ធម្មតាប្រចាំថ្ងៃហ្នឹងពីបៃតេបតហាយិមតេតងអីអូបៃតេហ្នឹងដល់ទៅអង្គុយទៅបដិបត្តិសមថៈវិបស្សនាហ្នឹងមិនមែនទេណាបៃតេដែលសុខិសមថៈវិបស្សនាហ្នឹងវាចេញពីបៃតេមហាកុសលធម្មតានេះទៅដែរណាតែអញ្ចឹងគ្រប់ពេលបដិបត្តិហ្នឹងវាមានតែពីរកាលណាប្រអត់កើតបៃតេឧទាហរណ៍បដិបត្តិជាសមថៈវិបស្សនាមានតែពីរទេបើមិនបៃតេឧបេក្ខាហើយបៃតេឧបេក្ខានឹងទៀតសោតវាផ្ដើមពីខាងដើមទៅជួចិត្តដែលប្រសេះដែលធ្វើដែលបដិបត្តិហ្នឹងកាលណាផ្ដើមដោយសោមនស្សគឺបៃតេហ្នឹងអាខលខាងចុងគឺឈានចិត្តឬក៏លោកុត្តរចិត្តហ្នឹងជាទូទៅគឺកើតជាសោមនស្សគឺបៃតេហ្នឹងដែរបើផ្ដើមខាងដើមដោយឧបេក្ខាអាចិត្តខាងក្នុងដែលជាខលខាងក្រោយនោះក៏ឧបេក្ខាដែរអញ្ចឹងបៃតៈហ្នឹងកើតបាននៅក្នុងសោមនស្សវេទនាបៃតៈសហកតាធម្មាហ្នឹងណាអញ្ចឹងហើយកណ្ណាថាបើអត់កៃតៈបើប្រែថាកដាលឧបេក្ខាបើអត់កើតបៃតៈនោះឯងក៏ប្រតិជាឧបេក្ខាវេទនាគាត់ថាឧបេក្ខាសហកតាធម្មាមិនមែននៅក្នុងបៃតៈសហកតាធម្មាទេណាអញ្ចឹងបងឲ្យ clear អញ្ចឹងទៅគំថាអូបៃតេកដាលកដាលមិនយីបៃតេកដាលកដាលឬក៏តកតងរឿងកម្លាំងបៃតេវាមាន5កម្លាំងរបស់បៃតេវាមាន5ខុទ្ទកាបៃតេអោកន្តកាបៃតេណាឧបេងគាបៃតេផរណាបៃតេឯណានោះនឹងអញ្ចឹងអាផរណាបៃតេនោះវាធំខ្លាំងជាងគេហើយខុទ្ទកាបៃតេបន្តិចបន្តិចអញ្ចឹងបើយើងនិយាយពីរឿងហ្នឹងថាកម្លាំងកើតណាកម្លាំងវាល្មមឬកម្លាំងវាតិចវាមិនសូវប្រកបជាភាពសុបាយតិចស្រាលខ្លួនឬក៏ព្រឺស្បែកព្រឺរោមឬក៏ស្រាលខ្លួនជាសុបាយហ្នឹងមិនដល់នោះទេប៉ុន្តែវាកើតតិចតិចបៃតិហ្នឹងវាផលខណកាបៃតិខុតកាបៃតិអីពីជាដើមតិចតិចហ្នឹង
ឬក៏ឧបេងខាបៃតៈហ្នឹងជាដើមទាំងណាវាកដាលហើយអាហ្នឹងកដាលហ្នឹងគឺកម្លាំងវាកដាលហើយវាដល់ផរណាអីទេវាដល់អស់នោះទេអញ្ចឹងទេហ៎បើកដាលនិយាយពីកម្លាំងរបស់បៃតៈអាហ្នឹងប្រើដែរគួរតែប្រើទៅថាកម្លាំងនោះវាមិនខ្លាំងទេកើតតិចឬក៏កណ្ដាលហ្នឹងក៏ទាក់ទងរឿងកម្លាំងរបស់បៃតៈផ្ទាល់ហ្នឹងឯងណាអញ្ចឹងបៃតៈកណ្ដាលហ្នឹងបើបកស្រាយឲ្យត្រូវមានប្រសាសន៍ថាអញ្ចឹងអូខេអត់អីទេស្ដាប់បានសាធុព្រះអង្គគ្រូច្បាស់ហើយចឹងអរគុណព្រះអង្គគ្រូណ៎នេះនេះវាអត់មានរឿងអីទេវាជាវាសុំកមាទៅវារឿងអត់ចន់ច្បាស់វិថីចិត្តស្គាល់ខ្លួនមិនដឹងថាចិត្តកើតពីស្អីចិត្តកើតជាណាកុសលដួងណាកុសលអីណាមិនទាន់ប្រកាសអាហ្នឹងណាកំឡុងនៅនៅខោអញ្ចឹងការយល់ការប៉ះគប់ការពាល់ត្រូវហ្នឹងមិនទាន់ប្រកាសទេណែដល់បើឥឡូវហ្នឹងគឺចាប់ផ្ដើមរៀនប្រកាសតិចតិចទៅវាឆែកមើលតែរឿងកុសលអកុសលហ្នឹងវេកពីហ្នឹងញែកពីហ្នឹងឲ្យដាច់ចេញពីគ្នាឲ្យស្រឡះសិនមកក៏បានដែរណែហើយក្រោយមកក៏ដឹងទៅដល់បេតិដឹងសោមនស្សដឹងឧបេក្ខាដឹងអីទៅទៀតតាមលំអិតហ្នឹងទៅអាហ្នឹងតាមលំដាប់លំដោយអញ្ចឹងណែចង់សរុបមកបេតិហ្នឹងគឺតាមមកប្រកាសឡើងមកហ្នឹងទៅបីតិចក៏ដែរក៏ដឹងថាបេតិដែរឧបេក្ខាហ្នឹងវាផ្សេងពីបេតិឧបេក្ខាសហកតៈហ្នឹងណាតែវាពាក្យសុខៈសហកតៈហ្នឹងវាសឹងតែដូចបេតិហ្នឹងដែរទេការសោយអារម្មណ៍ទេសុខៈសហកតៈនេះបើយើងនិយាយរួមសុខៈសហកតៈធម្មមាននេះនិយាយជាទូទៅគឺនិយាយអំពីវេទនាចិត្តសក្តិហើយដល់ពេលបេតិ51នោះបេតិសហកតៈនោះគឺនិយាយអំពីបេតិចេតសិកនឹងឯងប៉ុន្តែបេតិចេតសិកកាលណាពីការសោយអារម្មណ៍គឺតកតងរឿងវេទនានោះគឺសោមនស្សវេទនាណាប៉ុណ្ណឹងប៉ុន្តែសុខៈសកតៈនេះអង្គធរនឹងគឺវេទនាចេតសិកនឹងឯងណាក្នុងនោះបើយើងនិយាយពីធរហើយដល់អុបេខានោះក៏ដដែលទេបើនិយាយពីការសោយអារម្មណ៍ណាគឺវេទនាចេតសិកដែរប៉ុន្តែបើនិយាយពីអង្គឈានគឺឯកតាចេតសិកហើយបើនិយាយពីឧបេក្ខាព្រហ្មវិហារធោតត្រមជ្ឈតាចេតសិកអញ្ចឹងតត្រមជ្ឈតាចេតសិកក៏ប្រព្រឹត្តទៅជាការសោយអារម្មណ៍ក៏ជាប្រព្រឹត្តទៅឧបេក្ខាវេទនាអង្គឯកកតាដែលជាតួអង្គឈានកាលណាពីការសោយអារម្មណ៍ក៏ប្រព្រឹត្តទៅក្នុងឧបេក្ខាវេទនាអញ្ចឹងពាក្យថាឧបេក្ខាអង្គធម៌មាន3មានវេទនាខ្សោយអារម្មណ៍ជាឧបេក្ខាហ្នឹងណាមានតត្រមជ្ឈតាដែលធ្វើឲ្យកម្លាំងនៃធម៌បាលិនគ្នាហ្នឹងឧបេក្ខាព្រហ្មវិហារធម៌ជាដើមហ្នឹងអាហ្នឹងក៏ប្រព្រឹត្តទៅជាការសោយអារម្មណ៍ដល់ឧបេក្ខាអង្គឈានទៅតួឯកតាចេតសិកហ្នឹងការសោយអារម្មណ៍ក៏ទៅជាឧបេក្ខាវេទនានឹងដែរហ្នឹងឧបេក្ខាសហកតាធម្មមានណាខាងក្រោមនិយាយត្រួសត្រួសហើយបើយើងមិនរៀនយើងដល់ហ្នឹងហើយនេះរឿងវិញចេះអញ្ចឹងសរុបសេចក្តីមកវិញបៃតិសហកតាធម្មមានសុខៈសហកតាធម្មមានឧបេក្ខាសហកតាធម្មមានហ្នឹងឆែកមើលតិចតិចចឹងទៅណារៀនយល់ទៅជជែកមកហើយម្ដងពីរដងដែរហើយ
អតិកវាតកានេះបើគិតពីបង្រៀនបើគិតពីរំលឹកពីបង្រៀនអំបីដងណាណាបីដងលើកនេះហ่ะអានេះថ្នាក់ថ្មីសម្រាប់ថ្នាក់នេះទេប៉ុន្តែថ្នាក់រសៀលនោះពីរដងมันរួចមកហើយអឺចង់ពួកគួរតែបានមេរៀនខ្លះសម្រាប់ពិចារណាហើយគួរតែសង្កេតបានអញ្ចឹងសរុបពីក្តីមកវិញដោយអាត្មាសាបញ្ជាក់ខ្ញុំកណាសាទូលអញ្ចឹងថាការប្រើភាសាអត្រូវត់ចាំខ្លាំងអឺការប្រតើាមភាទេសាត្រូវវាងាយស្រួលនឹងតាមកាប៉ះណាយើងយល់ខ្ញុំជហួយើយបិទមូតផងខ្ញុំអឺវាងាយស្រួលនឹងការយល់របស់យើងដែរដែលយើងប្រើភាសាមិនត្រូវសន្មតមិនត្រូវវាពិបាកនឹងយល់ណាពិបាកនឹងយល់អ្នកដទៃស្ដាប់យើងក៏ស្ដាប់មិនបានយើងស្ដាប់ខ្លួនឯងក៏មិនបានដែរណាអាចសម្គាល់យូរយូរទៅខុសដូចឧទាហរណ៍មិញអាត្មាបញ្ជាក់ញោមលេងអញ្ចឹងញោមមិនសូវច្បាស់ណាដល់រកចម្លើយមិនឃើញថាកដាលហ្នឹងបេតិកដាលគឺតាក់ទងរឿងកម្លាំងរបស់បេតិឬក៏តាក់ទងរឿងការសោយអារម្មណ៍បើកដាលបើកដាលទៅតាក់ទងការសោយអារម្មណ៍มันមានបេតិទេគឺឧបេក្ខាមានបេតិណាការជាមួយប៉ិនបើតាក់ទងរឿងកម្លាំងរបស់បេតិវាមាន5កម្រិតអាកដាលហ្នឹងកដាលកម្លាំងអីច្រើនដែរតាអោកន្តការបេតិអីកម្លាំងគួរសមហើយខតការបេតិខនការបេតិណាខតការបេតិនោះបានវាតូចតូចតិចតិចអញ្ចឹងមកកដាលកម្លាំងបេតិនោះវាព្រឺស្បែកព្រឺរោមដែរហើយអញ្ចឹងនេះកដាលជាកម្លាំងរបស់បេតិណាបេតិវាមាន5អញ្ចឹងរៀនជជែកឲ្យប្រកបជាអញ្ចឹងទៅចង់អនុមោទនាអស់ខ្ញុំផ្សេងទៀតមានទេមានអីទេស្គាល់បានតិចតួចសិទ្ធិចិត្តនឹងបេតិមិនបេតិអីបានឆ្លាស់ទេឬក៏ខ្លុលខ្លុលលាទៅរួចទៅខ្លួនទេអឺខ្លុលខ្លុលលាទៅរួចខ្លួននឹងចុកចកេះចុកខ្នើយទៅខ្ញុំអើយបានផលផងអេគណៈថ្លៃបង្គំលោកចាស់អើយថ្លៃបង្គំលោកចាស់គ្រប់ព្រះអង្គជៀបសួរបងប្អូនជៀបប្រធានទាំងអស់ហើយគោរពពីចម្ងាយគណៈគណៈធ្លាប់បានបិតិណាស់នៅពេលដែលថ្ងៃណាកុសលចម្រើនច្រើនបិតិកាត់ឡើងគណៈព្រឹងក្បាលអីអញ្ចឹងដែរណាលោកចាស់គ្រូគណៈសន្តោអរគុណអរគុណសន្តោញោមដែលញោមប្រើពាក្យថាសបាយនឹងរៀនធម៌សបាយនឹងធ្វើបុណ្យសបាយនឹងនេះសបាយនឹងនោះសបាយនឹងកូនសបាយនឹងចៅញោមអីជាដើមជាពិសេសគ្រាន់តែញោមឆែកមើលទេវាមិនដែលអត់បិតិឧទាហរណ៍ពេលខ្លះសបាយនឹងបុណ្យញោមធ្វើមហូបធ្វើចំណីឲ្យកូនញ៉ាំអីជាដើមអង្គុយមើលកូនមើលចៅញ៉ាំសបាយខាត់បិតិឃើញពួកគេញ៉ាំឆ្ងាញ់ឃើញពួកអានោះអាវិថីចិត្តប្រព្រឹត្តទៅជាកុសលណាបិតិកើតក្នុងសោមនស្សវេទនាគ្នាអានោះកុសលកថាកុសលធម្មតាកបិចកបុកគ្នាអេមិនហីមិនអកើតទេណាកើតប៉ុន្តែយើងមិនដឹងប៉ុន្តែយើងមិនដឹងអាចទៅជាលោភៈពីកូនអញចៅអញស្អាតចេះចុះអីស្អីស្អីស្អីហ្នឹងដល់អញ្ចឹងទៅជាប់លោភៈដែរបិតិលោភៈឬក៏បិតិក្នុងកុសលទៅចៅរៀនប៉ុន្តែកូនរៀនប៉ុន្តែ
ព្រហ្មវិហារធម៌ប្រព្រឹត្តទៅត្រេកអរមុទិតាជាមួយការបានរបស់កូនរបស់ចៅប្រព្រឹត្តទៅយកកុសលបៃតេបៃតេក្នុងមហាកុសលមិនអត់ខាតទេប៉ុន្តែញោមមិនដឹងថាចិត្តណាកុសលចិត្តណាអកុសលវាជាបោកជាបាល់កលាហលពេញទៅនឹងទៅមិនដឹងថាអត់បៃតេអត់ខ្នាច់ក្នុងឯនោះថាសបាយសបាយនឹងបៃតេឯនោះសបាយរៀនធរសបាយនឹងដាំបាយឲ្យចៅញ៉ាំសបាយនឹងចៅបានចេះបានដឹងបានឆ្លាតប៉ុន្តែឆែកមើលទៅវាក្នុងលោភៈឬក្នុងមហាកុសលអត់បៃតេណាបៃតេក៏ក្រឹកក្រែងឃើញតែញឹមខ្ជិបដោយគូតខ្ចៅរាល់ថ្ងៃអត់បៃតេដែរម៉េចណាដោយញោមប្រធានអីហាហាហាសើចរាល់ថ្ងៃហ្នឹងអត់បៃតេណារញឹមបានសើចបានបៃតេហើយប៉ុន្តែបៃតេក្នុងណាដឹងហ្នឹងក៏ណាមួយថ្ងៃមួយថ្ងៃមិនដឹងកើតប្រមាណលានកោតបៃតេមិនដឹងតែអត់បៃតេតែមុខទេអេអញជាម៉ែអើយទៅទៀតអញច្រាស់ច្រាស់អីនេះអត់បៃតេតែញឹមតិចមកបៃតេហើយបន្តបៃតេក្នុងណាបើអត់បៃតេញឹមមិនបានហើយយកតិចក្តីគណាយកគណាសាធុនលោកចន្ទ្រូការសើចចិត្តដែលនាំឲ្យសើចមានប្រមាណយើងនិយាយប្រចិត្តប្រចាំថ្ងៃយើងនេះខ្ញុំទៅនិយាយពីរឿងហើយចឹងបានសូមបីតញោមបដិបត្តិចូលចម្រើនវិបស្សនាចម្រើនអីញោមខ្លួនញោមញោមមិនដឹងថាសើចមិនដឹងថាញោមប៉ុន្តែគេមើលពីក្រៅរូបភាពពីខាងក្រៅនោះឃើញញោមឲ្យញោមតាក់ទងវិថីចិត្តនោះវាខាងក្នុងកាត់បៃតិកាត់ឈានកាត់លោកុត្តរៈចិត្តអីសោមនស្សវេទនានោះមើលរូបភាពខាងក្រៅញោមមិនសើចអាចដូចធម្មតាប្រចាំថ្ងៃនេះទេប៉ុន្តែមើលទៅស្ថានភាពញោមឲ្យញោមញោមបៃតិនោះអបេខាស្មានេះរឿងវាអញ្ចឹងអញ្ចឹងរៀនឆែករឿងប្រណិតឲ្យស្គាល់ខ្លួនទៅរឿងអស់នេះវាជារឿងសំខាន់ណាស់មិនជារឿងចេះក៏បានមិនចេះក៏បានទេដោយអាត្មាបញ្ជាក់ខ្ញុំក៏ណាសាទូថាបើត្រូវការរួចផុតទុក្ខបើត្រូវការសុខក្នុងវត្តៈនេះក៏ត្រូវតែចេះហ្មងធម៌អស់នេះមេរៀនអស់នេះត្រូវតែចេះគ្មានចេះក៏បានមិនចេះក៏បានទេគ្មាននេះបើខាប្រប្រែតនរោអីណាណៃតាមតណាចឹងអើមិនបាច់ចេះទេមិនចេះក៏បានដែរមិនរៀនក៏បានដែរទៅទៅអាហ្នឹងហ្នឹងរឿងវិញចេះឲ្យវាឃើញសារៈសំខាន់ចឹងចឹងរឿងដែលជំរាបនេះត្រូវតែចេះសាធុសាធុសាធុរឿងចឹងណាខ្ញុំមិនខ្ញុំណាពេកទៀតប៉ណ្ណឹងឯងអស់មិនមិនផាងបរិជ្ជពុទ្ធម្ដងវាតែសាកខាយរងហ្នឹងហោះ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 អើតែសុចអីតែសុចទេសនាសើចកាច់កកាច់ស្រង់ពេញហ្នឹងសុទ្ធអលោភៈតែសុចទេសសុទ្ធអលោភៈនិយាយរឿងក៏ផ្លុករឿងក៏ផ្លែងឯហ្នឹងអូញោមសើចកាច់កកាច់ស្រង់បៃតេអានហ្នឹងបន្តបៃតេក្នុងលោភៈអកុសលញុកកូតងាប់កើតមកធ្លាក់ដាច់ខ្យល់ធ្លាក់នរកបាត់តែមកពិសាធមមិញសោះលក្ខណៈរុស្អីបនយ៉ាងងាត់តបាយយ៉ាងងាត់អាតបាយតបាយក្នុងអាក៏តមកពីយើងអត់ដឹងថាបេតិមួយស្អីមួយស្អីណាអញ្ចឹងអ្វីដែលបរិយរៀនមកមកថាទៀតឲ្យស្គាល់រៀនសង្កេតទៅមិនមែនអត់ការទេថាត្រូវប្រកាសពេកញោមណាប្រកាសបដិសន្ធិដោយសោមនស្សវេទនាណាមួយថ្ងៃបេតិមិនដឹងប្រមាណរៀនកោតតែប៉ុន្តែប្រយ័ត្នបន្តិចតែប៉ុណ្ណឹងមកបេតិក្នុង
លោភៈឬក៏ប្រតិក្នុងមហាកុសលនៃជីវិតប្រចាំថ្ងៃយើងមានតែពីរហ្នឹងទេណាមានបថាអត់12ហ្នឹងហើយកត់ទុកហើយទៅអានេះទៅអានោះទៅក្នុងចៅទៅក្នុងឆ្កែទៅក្នុងឆ្មាទៅក្នុងស្អីអើយតែទៅក្នុងអានោះអត់ប្រតិទេតែសោយអារម្មណ៍ទៅភ័យខ្លាចព្រួយយើងប្រែថាព្រួយអីនោះយើងនិយាយភាសាសាមញ្ញភ័យព្រួយបារម្ភចាចានោះគ្មានបៃតេទេតែនៅភាសានិយាយមកនោះដល់អត់បៃតេដែរហើយស្អែកនឹងបានអីស៊ីទេគ្មានបៃតេទេថ្ងៃអនាគតទៅឯងនឹងមិនដឹងកូនមិនដឹងចៅមើលថែយ៉ាងនេះវិជ្ជាប្រកបដោយធឿកើតឡើងដោយធឿបានមកដោយធឿអត់ទេនេះអានោះមិនដឹងតែគ្មានបៃតេដែរហើយវាវរីហើយវារិមសហើយអើវិជ្ជាសិហើយជលសិជលសិនឹងអ៊ីសាហើយណាឃើញគេបាននោះឃើញគេបាននោះអ៊ីសជលសិនឹងអ៊ីសានោះរីមើនោះចណែននោះមានបៃតេមកពីណាបើក៏នៅឃើញគេបានអនុមោទនាត្រេកអរជាមួយគេនោះបៃតេមកបាត់ហើយគេណានេះរឿងបៃតេវាសម្បូរបែបអញ្ចឹងគេណាមិនត្រូវតែបានខ្លួនឯងត្រូវតែស្អីណាវាអត់ទេអានាញោមយល់ញោមចេះញោមដឹងបៃតិអោឡារឹកក៏ក្រឹកក៏ក្រែងហ្នឹងវាកាត់ច្រានអណៃកបរិយាយអង្គុយមើលតែចៅដួងតែចៅចិញ្ចឹមតែកូនចៅមួយប្រពន្ធកញ្ចក់ហ្នឹងក៏បកាត់បៃតិយកមិនអស់ហ៎តែចៅវាចេះសើចចេះអីទៅសបាយមួយវាហ្នឹងទៅមិនមែនវិនិតមើលក្នុងលោភៈឬក្នុងព្រហ្មវិហារធម៌ក្នុងព្រហ្មវិហារធម៌បៃតៈក្នុងមុទិតានោះក៏សบายនឹងចៅចម្រើនសบายនឹងចៅឆ្លាតឱកាសបៃតៈស៊ីអាចចៅមិនដឹងខ្លួនផងបាយពេកយាយយាយញ៉ាំមលូញ៉ាំឆ្លាតបៀកលៀងអាចចៅមកជាំកញ្ចក់បុកលូខ្មាច់ខ្មាច់លេងទាំងអាហ្នឹងទាំងមលូទាំងឆ្លាតទាំងអាចចៅទាំងអស់ហ្នឹងសบายពេកណាទីអាចចៅមិនដឹងខ្លួនផងខ្ញុំខ្លះនោះហ្នឹងចឹងណាបៃតៈណាចង់រៀនទៅរៀនសង្កេតឲ្យស្គាល់ឲ្យខ្លួនតិចទៅក៏ខ្លួនយ៉ាងម៉េចបៃតកើតមិនដឹងថាបៃតយ៉ាងម៉េចបាទកាត់ច្រើនក្នុងថ្ងៃមួយថ្ងៃកណាខ្ញុំមិនថាអត់ទេឥឡូវថាច្រើនទៀតអត់អត់ពេលអង្គុយឯងបងម្ចាស់ពេលចាំថ្ងៃអត់អីកណាអត់មានបើសង្កេតទៅតោមនុស្សបតិខៈអីហ្នឹងដូចតិចណាវាតិចណាណាសង្កេតក្នុងធម៌ហ្នឹងឃើញមានច្រើនទៅខាងកុសលច្រើនហើយគ្នាហើយញោមណាញោមញោមចាឆាទៅសបាយចង់មានប្រសាអីចាមិនចង់លោកចាជឿចាសាទរណាមិនចង់ញោមផ្សាយទេគ្នាលោកម្ចាស់ដែលព្រះអង្គមានធរៈដីកានេះបានយល់ច្រើនតែមុនមានសៅយល់មែនដឹងថាបៃតិហើយកើតនៅពេលអង្គុយហើយកម្មដ្ឋានកបតែដល់ឡាក្រៅដូចថាក្រៅពីកម្មដ្ឋាននោះមានយល់ថាដូចថាការសប្បាយនឹងកូនការសប្បាយនឹងអីអីបាទណងញោមបាទណងព្រោះអីសម្រេចនោះតែអត់យល់ថាបៃតិទេកំតែដល់ព្រះអង្គមានធរៈដីកានេះយល់ច្បាស់ណាស់ដឹកគុណម្ចាស់ដូចផ្ងាអីដូចថាហើយចានកាប់ដូចជាផ្ងាមកដូចជាយល់ច្បាស់ដឹកគុណណាសាទពីមុនមានយល់ហើយយល់តែរឿងអី
ហើយបតិខាងក្រៅយល់តែក្នុងពេលអង្គុយសមាធិក៏មិនតែអង្គុយសមាធិនោះមានពេលខ្លះមានបតិគួរឲ្យសប្បាយរំភើបក្នុងចិត្តសឹងថានឹងសើចចាញ់ពីក្នុងបេះដូងមកអីគុណមានពេលខ្លះបានម្ចាស់ដែរអនុមោទនីខ្ញុំតែនឹប៉ុងណ្ណហោះើយទេអីគុណម្ចាស់ដែលសាធុញោមដែលពយលដែលបង្ហាញនឹងឲ្យញោមកុំចាំទៅសមាធិកុំចាំទៅវិបស្សនាអ្វីជាធម្មតាប្រចាំថ្ងៃជាមួយកូនជាមួយចៅញោមញោមស្រួលណាស់ញោមស្រួលធ្វើបុណ្យណាស់ញោមយល់ស្រួលណាស់ញោមដោតពីលោកភៈមកព្រមវិហារធរទៅញោមប្រព្រឹត្តអ្វីតិចជាកុសលទាំងអស់ជាពិសេសញោមមានកូនមានចៅជាម្តាយជាជីដូនជាឪពុកអីនេះជាដើមហ្នឹងព្រមវិហារធរចំពោះកូនចៅហ្នឹងខ្ញុំយល់តែកន្លែងហ្នឹងទេខ្ញុំសប្បាយតែជាមួយកូនដូចខ្ញុំមានប្រសាសន៍ចឹងកូនគេបានសម្រេចកូនគេបានចេះកូនគេបានឆ្លាតកូនគេបានសុខភាពល្អកូនគេបានសមបំណងខ្ញុំមុទិតាព្រហ្មវិហារធម៌របស់ខ្ញុំនោះមេត្តាមុទិតាមេត្តាករុណាហ្នឹងអាណិតកូនជួយកូនអីកូនបានបាត់ពីឈឺជាសះស្បើយកូនពីរួចផុតពីគ្រោះថ្នាក់អីជាដើមសប្បាយអីជាដើមនោះសត្វទៅបច្ច័យឲ្យខ្ញុំប៉ុន្តែមកឆែកមើលថាពីក្នុងលោកភៈឬក្នុងព្រហ្មវិហារធម៌តើក្នុងព្រហ្មវិហារធម៌មិនមែនលោកភៈទេព្រហ្មវិហារធម៌មានតែក្នុងកសាលហើយណាខ្ញុំអីត្រួតណាខ្ញុំត្រួតណាត្រួតហើយតែខ្ញុំសម្រាប់បុណ្យកសាលប្រចាំថ្ងៃនេះវាសប្បាយហើយរឿងអីខ្ញុំទៅបដិបត្តិសមថៈវិបស្សនាមិនសប្បាយបើខ្ញុំជាឥរិយាបថធម្មតាខ្ញុំប្រព្រឹត្តទៅជាខ្សោយម្នាស់ជាបេតិហ្នឹងអញ្ចឹងប្រកាសណាស់ទៅពេលទៅបដិបត្តិនៅកម្លាំងកសលនឹងខ្លាំងប្រកបជាបេតិនឹងមានណាសំខាន់ចឹងបានរំលឹកឡើងជូនចឹងអនុមោទនាហើយសបាយទៅបេតិរាល់ថ្ងៃហ្នឹងនងឲ្យភាពសុខសบายរបស់ខ្ញុំនងឲ្យខ្ញុំចំស្ណវែងងលរោកកភាពាសុខសบายខ្ញុំគាត់ណាមិនត្រូវតែបានខ្ញុំបានខ្ញុំបានសុខទេបានកូនខ្ញុំក៏ខ្ញុំបានសុខបានចៅខ្ញុំក៏ខ្ញុំបានសុខបានបងប្អូនខ្ញុំមិត្តភក្តិខ្ញុំក៏ខ្ញុំបានសុខនងបានស្វែងរកសុខគឺអញ្ចឹងអានអនុមោទនីណាខ្ញុំជាយល់ឡើងជាស្ដាប់យល់ឡើងឲ្យនឹងរស់សុបាយសម្រាប់ខ្លួនញោមហើយតែសុបាយទៅខ្ញុំដឹងស្ដាប់ហើយសុបាយអាយុវែងសុបាយទៅវាមិន stress វាមិន stroke វាមិនអីទៅវាមិនមួម៉ៅផ្ដៅកាហាយទៅវាចេះតែចង់រស់ណារស់នៅវាបានសុខបានអីចេះតែចង់នៅទៀតខ្ញុំនឹងអាយុវែងហើយតួវិធ័យចិត្តប្រព្រឹត្តទៅនឹងក៏សុខភាពចេះតែល្អទៅវាចេះតែស្រួលទៅនេះខ្ញុំចង់រស់ហើយចាប់រស់ទៅមួម៉ៅក្តៅក្រហាយកូនមិនសមបំណងវាល្បល់កាច់ល្បល់យោនិយាយលេចទៅកាននិយាយកាទៅលេចមិនឃើញបានអីចម្រើនសំបីទៅកំថាដល់ផ្ទះដល់ម៉ែដល់ឪសំបីទៅខ្លួនឯងហ្នឹងខ្ញុំសម្លឹងមើលទៅអនាគតហ្នឹងនរកប្រាជ្ញាគ្នាហើយរឿងអីខ្ញុំទៅសវាយទៅសមមនោះទៅបិតិផាតកន្ទុគន្ទិញកើតអានចិត្តតូចចិត្តយ៉ាងនេះប្រព្រឹត្តទៅជាតោមនោះខូចពូជខូចដំបូខូចត្រកូលជាពិសេសហ្នឹងគឺញោមប្រួយបារម្ភអត់ពីញោមទៅនឹងម្ដងយ៉ាងណាយ៉ាងណីក៏ដែរសតទៅប្រដាសាក្តៅក្រហាយឲ្យម៉ែឲ្យឪពេញទៅផ្ទះណាកូនកូនបើគិតតែប៉ុណ្ណឹងដឹងណាកុំបាច់ទេអីច្រើនបាច់ជូនស្អីឪពុកម្ដាយលោកអ្នកនមានគុណកុំតែធ្វើឲ្យគាត់ពិបាកចិត្តកុំធ្វើឲ្យបញ្ហាទៅវាសមនឹងជាសក្តិណាបើថាអើវាមានលទ្ធភាពជួយតបគុណអីវិញក៏វារិតតែអស្ចារ្យទៀតណាបើមិនបានតបគុណអីទេកុំទៅបំផ្លាញទៅមានន័យថាមិនបង្កបញ្ហាដល់ឪពុកម្ដាយទុកឪពុកម្ដាយវិថីចិត្តនឹងប្រព្រឹត្តទៅជាសមមនុស្សជាកុសលនេះហើយសិតរឿងបុណ្យរឿងកុសលអញ្ចឹងតែញោម
ចឹងបានគេចូលចិត្តរៀនធម៌រៀនមកវិញអញ្ចឹងវាស្រួលអញ្ចឹងណាវាជួយខ្លួនឯងបានអញ្ចឹងវាជួយកូនចៅបានអញ្ចឹងវាជួយក្រុមគ្រួសារបានអញ្ចឹងវាជួយឪពុកម្ដាយបានអញ្ចឹងតែជួយអញ្ចឹងទៅឈ្មោះតែជួយម្ដាយជួយឪពុកឈ្មោះតែដឹងគុណឈ្មោះតែតបគុណជួយបបាក់ភ្នែកឡើងក្រោកម៉ែព្រួយបារម្ភបាត់ទៅហើយហ្នឹងហើយតែព្រួយហ្នឹងគឺតោមនោហៈបដិខៈឆ្នាំឋានៈអភ័យខ្លាចហ្នឹងណាហើយជាបកការបើកភ្នែកឡើងចម្រើនរៀបអរិយាប័ត្រចេញទៅនឹងម៉ែសបាយទាំងព្រឹកបាត់ទៅហើយរៀបទៅធ្វើការរៀបទៅអីជំរាបលាជំរាបសួរអីជាដើមរៀបជប្រាប់ដំណឹងម៉ាក់កូនទៅធ្វើការលោកយាយចៅទៅរៀនទៅធ្វើការអីចេះចុះទៅណាឲ្យដំណឹងឲ្យសេចក្តីល្អឲ្យភាពសបាយឲ្យឪពុកម្តាយជីដូនជីតាទាំងព្រលឹមហ្នឹងហើយគេណាអ្ហ៎ព្រលឹមឡើងទៅបបួលមិត្តភក្តិទៅផឹកគ្រឿងញៀនគ្រឿងញ៉ាំចេញបាត់ពីប្រឡប់មិញមកវាងាចមិញមិនចង់ចូលផ្ទះហោះសួរណ៎ណានោះកំពុងតែប៉ូលីសចាប់នោះអោហើយទៅឲ្យសបាយណាដល់ម៉ែដល់ឪកើតគេនោះកាត់តោមនោះតោមនិញអស់ហើយគេនោះនេះរឿងណារឿងជីវិតអញ្ចឹងហើយអើយចង់បានអាត្មាខ្ញុំក៏ណាប្រាប់ឲ្យជីវិតគឺធធគឺជីវិតសុខសบายរួចផុតទុក្ខមកជាតិក្រោយណាបានភ្លាមឥឡូវហ្នឹងមានសំកមាទៅដូចញោមឆောင်းអីជាដើមហ្នឹងត្រូវហើយមានកូនមានអីទាំងសំប្រកបតែជួយប្រាប់ជួយអីថែមទៀតបានយល់ហើយញោមសบายទៅហើយញោមចំណាស់នេះហើយមានសบายស្អីបានស្អីខ្លួនឯងទេវាអស់ហើយហើយវាមិនតម្រូវការអីទេឥឡូវនេះអង្គុយចាំតែមើលផលកូនផលចៅហ្នឹងប្រហែលចាំមក30-40ឆ្នាំនឹងមកនឹងលទ្ធមិត្តផលនឹងវាយ៉ាងម៉េចយ៉ាងណាបពូននឹងសំប្រកបពូននឹងសបាយនឹងអុយទៅសបាយមើលកូននឹងមិនទៅសបាយខ្លួនឯងទៀតអុយសបាយតែមួយចៅនឹងសម្រាប់តែខ្លួនឯងនឹងមានស្អីរឿងអស់នឹងទៀតនឹងកូនចៅនឹងលឺអញ្ចឹងទៅពិចារណាទៅហើយបើគ្នាមិនលឺទេខ្ញុំជួយប្រាប់គ្នាផងទៅដំណើរធម៌មិនទៅរំលឹកគុណលើកគុណស្អីទេនិយាយដើម្បីសបាយកូនក៏សបាយកូនក៏ចម្រើនបុណ្យចម្រើនកុសលបានញោមក៏ចម្រើនបុណ្យចម្រើនកុសលបាននងហើយសេចក្តីសុខញោមហើយសុខរបៀបហ្នឹងសុខរហូតដល់រួចផុតទុក្ខណាហើយបើមិនទាន់រួចទេសុខរហូតចំណាទុកចាំជ្រើសរើសយកអញ្ចឹងទៅនឹងប៉ុណ្ណឹងបាទគុណមានអីអរទេគុណណាស់លោកម្ចាស់សាធុតែបានកំភ្លឺថ្ងៃនេះដូចភ្លឺច្រើនសាធុញោមសាធុគុណមានអីគុណទៅទេសនាប្រាប់ញោមផងអរគុណគុណចាស់បណ្ដាសនមកតាចាស់នៅស្គរីគ្រប់ជ្រះថ្លានិងសូមអនុមោទនាគុណធម៌ទស្សចធម៌របស់គ្រូម្ចាស់ជាដំបូងដោយសមណោះព្រះគេដោយបេតិនិងហេតុនេះគុណគ្រូម្ចាស់និងសច្ចធម៌របស់ពុទ្ធម្ចាស់ហើយក៏អនុមោទនាគុណធម៌របស់ញោមសប្បុរសប្រុសស្រីទាំងអស់គ្នាដែលកំពុងសិក្សាពុទ្ធធម៌ក្នុងឱកាសនេះតាមដំណើរសច្ចធម៌ដែលកំពុងប្រព្រឹត្តតនេះអស្ចារ្យណាស់ចាស់គឺអស្ចារ្យអស្ចារ្យគឺខ្ញុំកាលាបានផ្លត្រូវទៅតាមដំណើរបេតិឬប្រសពរបស់នឹង
គុណចាដូចជាលោកខកានេះគឺរៀនអំពីបេតិសហតាធម្មីសុខសកាធម្មីរហូតអនុបេខាមកនេះជាដំណើរនៃធម្មជាតិដែលប្រព្រឹត្តទៅតាមដំណើរនៃសច្ចធម៌ចំណៃឧបេកចំណៃបេតិខ្ញុំកណាបានដូចច្រើនទៅតាមដំណើរវិធ័យចិត្តរបស់ខ្លួនក្នុងគណៈដែលកំពុងសិក្សាពធក្តីអង្គុយម្នាក់ឯងក្តីកំពុងដើរក្តីទីពិសេសបំផុតគឺក្នុងការដែលកំពុងសិក្សារៀនសូត្រនេះខ្ញុំកណាមានការត្រិះរិះដោយផ្ទាល់ខ្លួនឯងថាតើការសិក្សាពធជាមួយគ្រូនេះតើដល់ពេលណាដែលធ្វើឲ្យចេះដល់ពេលណាធ្វើឲ្យយល់ទៅតាមដំណើរសភាវធម៌គឺទទួលយកការពិតទទួលយកការពិតទៅតាមដំណើរសច្ចធម៌ឬកំពុងប្រព្រឹត្តទៅក្នុងវិក័យចិត្តក្នុងគណៈដែលកំពុងសិក្សានឹងគឺអារម្មណ៍ stress ទៅគណៈនោះហើយព្រោះខ្ញុំគណៈរីករាយឆ្លាតឆ្លាក្នុងគណៈនោះកំពុងអង្គុយក៏កើតនោះពេកទេគឺការពិចារណានៅប្រធមអ្វីមួយដែលលើកយកមកពិចារណាដោយខ្លួនឯងតែដោយខ្លួនឯងក៏កើតក៏ពេកទេគឺពេញចិត្តធ្វើឲ្យចិត្តនឹងសប្បាយស្រាលស្ដើងហាក់ដូចជារំភើបនិយាយរួមហាក់ដូចជាដៃជើងនោះហាក់ដូចជាអត់មានកម្លាំងទេប៉ុន្តែកម្លាំងនៅក្នុងខ្លួនពេញតដែលទៅតាមកម្លាំងធម្មជាតិប៉ុន្តែហាក់ដូចជាស្រាលក្នុងការបាននូវសច្ចធម៌ឬក៏បានបីតេដោយឧបាទាននឹងវាមានកម្លាំងខ្សោយឧបាទាននឹងមានកម្លាំងខ្សោយលោភៈក៏វាមានកម្លាំងខ្សោយក្នុងខណៈហ្នឹងព្រោះឲ្យមានការនិយាយសប្បាយណាស់មកការសិក្សាវធម៌ជាពិសេសបីតេនេះឯងវាកើតបានតែក្នុងសោភណៈចិត្ត4ដួងខាងកុសលខាងអកុសលវាតែឧបេក្ខាបេតិកម្មបានទេទោសៈពីរដួងក៏កើតមិនបានដែរមោហៈពីរដួងក៏កើតមិនបានដែរទៅតាមដំណើរសភាវធម៌អញ្ចឹងអ្វីគ្រប់ផ្នែកទាំងអស់រាប់រយលានខតកិច្ចការទៅព្រមចាស់បានម្ចាស់ហើយមានបេតិប្រពុតទៅជានិចក្រន្តឲ្យសង្កលនៅក្នុងវិថីចិត្តតើបេតិនោះជាកុសលកំពុងប្រពុតទៅក្នុងវិថីចិត្តឬក៏ជាបេតិកំពុងប្រពុតទៅក្នុងវិថីចិត្តជាលោភៈការបានប្តីប្រពន្ធបើបានតែសម្រាប់ខាងក្រៅប្រាថ្នាចង់បានតែសម្រាប់ចំពោះគ្នានឹងគ្នាបានកូនចៅពេញចិត្តតែសម្រាប់ខាងក្រៅតែប៉ុណ្ណោះដោយជាប់ជំពាក់នឹងរូបសម្ដែងក្លិនរសដោយលោភៈនោះហើយជាអកុសលជាលោភៈកប់ដោយបេតិទៅក្នុងលោភៈហើយតែបានប្តីប្រពន្ធជាទីស្រឡាញ់កូនចៅជាទីស្រឡាញ់បានគ្នាមករក្សាគ្នាដោយធម៌ប្រកបដោយព្រហ្មវិហារធម៌ទាំង4ចំពោះគ្នានឹងគ្នាមានទ្រព្យសម្បត្តិខំរកស៊ីយ៉ាងណាបានមកដល់បីចិញ្ចឹមជីវិតឲ្យសុខចម្រើននៅក្នុងសង្គមគ្រួសារកូនចៅវិបត្តិទៅតាមដំណើរសភាវធម៌នៃរូបធម៌និងនាមធម៌នៃរាងកាយទាំង4សម្រាប់ប្រកាសចាស់ឈឺស្លាប់ធ្វើឃើញដំណើរនៅទៅតាមធម្មជាតិឲ្យប្រឹងណាស់ប្រឹងណាស់ប្រឹងទ្វេដងដើម្បីបំពេញបំណងក្នុងរក្សាគ្នាដោយកុសលធម៌ក្នុងវិជាធម៌នេះហើយគឺជាបេតិគឺជាបេតិប្រកបទៅដោយឆន្ទៈក្នុងមហាកុសលនឹងពិតនឹងនិយាយភាសាធម្មតាថាសុបាយខ្លាចជាការរួចផុតណទាុក្ខក៏ណានឹងត្រូវការសុបាយបែបហ្នឹង
នៅកណបាែបបែបគ្នាយើងនិយាយឲ្យស្រួលមកដាក់តែព្រហ្មវិហារធម៌មកចាប់បាត់ហើយនៅកណាប៉ុន្តែព្រហ្មវិហារធម៌មកវាអត់ច្រឡំជាមួយលោកភៈឯងប៉ុន្តែតែព្រហ្មវិហារធម៌មកមិនមែនលោកភៈឯងមិនមែនព្រហ្មវិហារធម៌ទៅកើតក្នុងលោកភៈបានទេហើយនក៏ៅមិនក្នុងលោកភៈមកកើតជាមួយព្រហ្មវិហារធម៌បានអត់ទេប៉ុន្តែណាដាក់តែប៉ុណ្ណឹងចាប់ប៉ុន្តែចិញ្ចឹមគ្នាដោយព្រហ្មវិហារធម៌សង្ឃៈធម៌ការស្វែងរកស្វាមីភរិយាការកសាងសង្គមគ្រួសារក្នុងនៃបែបនឹងនងហើយជាសុភមង្គលនងហើយជាសេចក្តីសុខអឺនងគណៈមន្តតានសាធុគុណចាស់សូមអនុមោទនាគណៈអបគុណគុណចាស់ដែលបានបំភ្លឺបន្ថែមហើយញាតិញោមទាំងអស់ក៏បានស្នាប់មែនលោកគ្រូម្ចាស់បំភ្លឺសម្រាប់អាត្មាទេណាញាតិញោមបំភ្លឺសម្រាប់យើងទាំងអស់គ្នាចំពោះមនុស្សដែលមាននិស្ស័យមាននិស្ស័យគឺកុសលដែលហើយជានិស្ស័យក្នុងការស្នាប់បឋមនេះយល់ហើយកាន់តែច្បាស់ទាំងអស់គ្នាដើម្បីដំណើរពិតប្រាកដនៃជីវិតយើងគឺមានវិស័យក្នុងកុសលធម៌នឹងឯងទាំងអ្វីទាំងអស់ដែលកំពុងប្រព្រឹត្តទៅរៀនសិក្សានៅក្នុងឱកាសនេះតបតែការឡើងដោយពេញពេកក្នុងឆានប្រកបដោយពេតិប្រកបណាស់ញាតិញោមប្រកបបើគ្មានពេតិมันអាចប្រព្រឹត្តទៅបានអពេតិនឹងឲ្យប្រកបនៅក្នុងមហាកុសលហើយជាមួយគ្នាព្រមជាមួយគ្នាប៉ុន្តែយើងមិនដឹងទៅតាមដំណើរថាវាកើតបីដែរហើយមហាកុសលនៅក្នុងនឹងហើយនេះឲ្យតែចិត្តយើងជាកុសលដឹងថាជាវណ្ណចិត្តយើងប្រព្រឹត្តទៅជាកុសលក្នុងខណៈហ្នឹងវិរិយៈហើយក៏កើតឡើងនៅក្នុងហ្នឹងអសេវនបច្ច័យក៏កើតឡើងនៅក្នុងហ្នឹងទៅតាមដំណើរនៃសច្ចៈធម៌នៅក្នុងខណៈហ្នឹងឯងចឹងខ្ញុំក៏បានត្រេកអរនមោទនាតាមបានណាសាធុព្រះសាតធុាមានគុណចាស់ទៅសូមអនុគមនេះនៅខាងណាសាធុសពាីធុអបគុណគណៈអបគុណអគុណបែបគមនេះឆ្នាំទៅសាធុសាធុអបគុណជោគនេះឯងទៀតសាធុ